ីដោះគឺជាជំងឺមហារីកធំទី2ដែលអត្រាអ្នកស្លាប់មានចំនួនខ្ពស់បន្ទាប់ពីជំងឺមហារីកនៅកោះស្បូនទោះជាវិទ្យាសាស្ត្រស្គាល់ភាពជឿនលឿនយ៉ាងណាក៏ដោយក៏ចំនួនស្ត្រីកើតជំងឺមហារីកសដន់កើនឡើងឥតឈប់ឈរជារៀងរាល់ឆ្នាំដែរមានជាអាចនៅប្រទេសបារាំងស្ត្រីម្នាក់ក្នុងចំណោមស្ត្រី8នាក់មានអាការៈកើតជំងឺមហារីកសដន់នេះចំណែកនៅប្រទេសកម្ពុជាចំនួនអ្នកកើតជំងឺមហារីកសដន់មានឡើងដល់ទៅ 19% នៃចំនួនអ្នកកើតជំងឺមហារីកទាំងអស់ដែលបានចូលមកពិនិត្យនិងព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យមិនខុសពីជំងឺមហារីកដទៃទៀតទេទោះជានៅទីណាក្តីប្រសិនបើអ្នកជំងឺបានទៅពិគ្រោះនិងធ្វើការវិភាគទាន់ពេលវេលាគេនឹងអាចជួយស្រោចស្រង់ជីវិតរបស់យើងបានដើម្បីបានជ្រាបកាន់តែច្បាស់អំពីជំងឺមហារីកសដន់នេះសូមលោកនាងជួបជាមួយនឹងលោកវិជ្ជមនិតអ៊ីវសុខាជាមួយនឹងខ្ញុំជំរាបសួរលោកវិជ្ជមនិតមុននឹងផ្ដើមនិយាយដោយលំអិតអំពីជំងឺមហារីកសដន់សូមលោកវិជ្ជមនិតជួយរៀបរាប់ដោយត្រួសត្រាសអំពីសរីរៈវិទ្យារបស់សដន់មនុស្សជូនប្រិយមិត្តឲ្យបានស្គាល់និងជ្រាបផងចា៎បាទសូមថ្លែងអរគុណឆ្លើយនឹងសំណួរថាស្អីទៅដែលហៅសរីរៈវិទ្យានៃសដន់របស់ស្ត្រីហ្នឹងខ្ញុំជឿថាស្ត្រីទាំងឡាយហ្នឹងគឺយើងស្គាល់សដន់ខ្លួនយើងគ្រប់គ្នាហើយប៉ុន្តែគ្រាន់តែយើងមិនបានដឹងថាតើនៅក្នុងសដន់ហ្នឹងមានអ្វីខ្លះប្រហែលជាអ្នកខ្លះបានយល់ខ្លះដែរគឺថានៅក្នុងសដន់ស្ត្រីមានពីរផ្នែកគឺថាផ្នែកខាងក្រោមហ្នឹងគឺជាកោសិកាទ្រទ្រង់ឬក៏ជាលិកាទ្រទ្រង់ហ្នឹងដែលភាគច្រើនជាខ្លាញ់ហើយតែនៅពីលើជាលិកាទ្រទ្រង់នោះគឺថាយើងមានកពេញផលិតទឹកដោះនិងទយោបហូរទឹកដោះតែពេលដែលយើងមានបត់ទៅគឺថាអាចពេញផលិតទឹកដោះនោះវាបានមកពេញមុខងារវាផលិតទឹកដោះទៅហើយវាបហូរទឹកដោះតាមទយោបហូរទឹកដោះមកថឹកនៅក្រោមក្បាលដោះរបស់យើងនឹងចាចាហើយដែលជាទូទៅគឺថាការកើតមហារីកនឹងគឺការមហារីកភាគច្រើននៅលើកពេញបហូរទឹកដោះនឹងឯងចាចាចុះតើស្ត្រីនៅក្នុងវ័យណាដែលងាយទទួលរងគ្រោះកើតជំងឺមហារីកសដន់នេះជាងគេលោកវិចារណិតចាជាទូទៅគឺថាច្រើនតែស្ត្រីវ័យចំណាស់ក្រោយពីយើងអស់រដូវទៅហ្នឹងគឺថាស្ត្រីប្រឈមមុខនឹងការកើតជំងឺមហារីកច្រើនជាងស្ត្រីវ័យក្មេងដូច្នេះសម្រាប់លោកបើស្ត្រីចាប់ពីវ័យណាទៅដែលគួរតែឧស្សាហ៍អញ្ជើញមកពិនិត្យសដន់ដើម្បីជៀសវាងខ្លាចក្រែងថាគ្មានយើងអាចកើតជំងឺមហារីកទៅថ្ងៃណាមួយដោយចៃដន្យនោះចាជាអនុសាសន៍របស់ពេទ្យពិភពលោកទៅគឺស្ត្រីអាយុចាប់ពី35ឆ្នាំទៅហ្នឹងយ៉ាងហោចណាស់ក៏រយៈពេល2ឆ្នាំម្ដងហ្នឹងយើងបានមកថតសដន់របស់យើងហ្នឹងមើលតែយើងមានបញ្ហាអីកើតឡើងក្នុងសដន់រៀងរាល់2ឆ្នាំម្ដងបើមិនយើងធ្វើបានអញ្ចឹងយើងកាត់បន្ថយអត្រាដែលកើតជំងឺមហារីកសដន់ហ្នឹងបានច្រើនមែនតើហើយយ៉ាងហោចណាស់នៅប្រទេសក្រីក្រហ្នឹងគឺថាបើមិនយើង5ឆ្នាំបានថតម្ដងហ្នឹងគឺថាយ៉ាងហោចក៏យើងអាចបន្ថយអត្រាដែលកើតជំងឺមហារីកសដន់ហ្នឹងបាន 50% ចាចានេះខ្ញុំមានសំណួរមួយថាឆោតតិចក៏បានដែរថាហេតុអ្វីបានជាសដន់យើងកើតមហារីកចារហូតមកដល់ពេលនេះហ្នឹងគឺថាសំណួរហ្នឹងគឺជាសំណួរដែលអ្នកប្រាជ្ញច្រើនគ្រូប្រាជ្ញជាច្រើនរកចម្លើយមិនឃើញគឺថាមូលហេតុអីដែលធ្វើឲ្យយើងកើតជំងឺមហារីកប៉ិតប្រកបនោះមហារីកសដន់ប៉ិតប្រកបនោះមិនទាន់មានអ្នកណានដឹងទេនៅលើពិភពលោកយើងប៉ុន្តែគេគាត់សង្កេតថាស្ត្រីវ័យចំណាស់ហ្នឹងគឺមានអត្រាកើតជំងឺមហារីកសដន់ច្រើនជាងគេស្ត្រីដែលធាត់គឺថាអត្រាកើតជំងឺមហារីកសដន់ខ្ពស់ជាងស្ត្រីដែលស្គមហើយនៅក្នុងហ្នឹងគេក៏ឃើញថាជំងឺមហារីកសដន់ហ្នឹងគឺថាអាចជាជំងឺដំណក់ពូជបើសិនយើងមានឪពុកម្ដាយចំនួនថាយើងកើតមហារីកយើងអាចប្រឈមមុខនឹងជំងឺមហារីកសដន់ដែរចាហើយនាងខ្ញុំមាននេះមួយគឺជាការលើកតតគ្នាថាការដែលបំបើដោះឲ្យកូនស្ត្រីនោះអាចទទួលការការពារគេចរួចពីជំងឺមហារីកច្រើនជាងតានេះជាការពិតដែរឬទេចាបើសិនយើងនិយាយពីជំងឺមហារីកសដន់មិនទាន់មានការសិក្សាវិទ្យាសាស្ត្រណានៅលើពិភពលោកទៀតហ្នឹងអាចបញ្ជាក់ថាស្ត្រីដែលបំបើកូនដោយទឹកដោះហ្នឹងកើតជំងឺមហារីកសដន់តិចជាងស្ត្រីដែលមិនបំបើកូនដោយទឹកដោះនោះឡើយទេប៉ុន្តែគ្រាន់ថាយើងអាចនិយាយថាការបំបើកូនដោយទឹកដោះនឹងធ្វើឲ្យសុខភាពកូនហ្នឹងល្អជាងកូនដែលបំបើកទឹកដោះគោនោះយើងអាចនិយាយបានមិនប៉ុន្តែយើងគិតថាបំបើកូនដោយទឹកដោះដើម្បីការពារកុំឲ្យស្ត្រីកើតមហារីកដោះខ្ញុំគិតថាយើងមិនទាន់មានភស្តុតាងវិទ្យាសាស្ត្រណាគ្រប់គ្រាន់នឹងអាចនិយាយពាក្យនេះបានចាចាដូច្នេះបើសិនជាយើងខ្ញុំងាកមកនិយាយអំពីការព្យាបាលវិញតើមានមធ្យោបាយអ្វីខ្លះដែលអាចព្យាបាលជំងឺនេះបានឧបមាថាស្ត្រីម្នាក់មានជំងឺមហារីកសដន់មួយខាងទៀតហើយសដន់មួយខាងទៀតនោះគឺអាចឆ្លងដែរឬទេចាការឆ្លងពីសដន់មួយខាងទៅសដន់មួយខាងទៀតនោះគឺថាជំងឺមហារីកសដន់នោះអាច
ຄະນະວິການມາຈຸມຮຽງໃຫ້ປີອາດឆ្លອງទៅមួយຈຸມຮຽງទៀតນັ້ນມີອັດຕາມ1ຕື2%ມັນແມ່ນແຕງອໍເດນັ້ນທີ1ທີ2ຍັງສຸດຖ້າຕາກາຊິບາຍັງເຖີມອາດກາຊິບາຈຸມພຸດສະໄຕໄດ້ການຈຸມຮາຣິສັນດອນໃຫ້ນັ້ນກາຊິບາກະອາດຊິບາດາຍວິທີແບບກັດອາດຊິບາດາຍຖ້ານກິມີ ប្រកាសឡើងដើម្បីស៊ីតទៅលើហ្សែនដែលឲ្យកើតជំងឺហៃដោះនោះដែលជាភាសាបរិង្គគេហៅថាត្រេតម៉ុងស៊ីបលេចាចាចាសុដនវាជាសរីរាងកាយមួយរបស់មនុស្សដ៏សំខាន់ជាតំណាងភេទស្ត្រីហើយពេលខ្លះយើងអនុញ្ញាតបានថាសុដនជាតំណាងភេទតេទៀងសម្រាប់បុរសផងហើយដូច្នេះហើយបានជាស្ត្រីមួយចំនួនហ៊ានចំណាយប្រាក់ទិញថ្នាំរលាបឬខ្លះរហូតដល់ធ្វើការវះកាត់ដើម្បីឲ្យមានសុដនធំល្អតែប្រការនេះអាចប៉ះពាល់នឹងធ្វើឲ្យសុដនងា
សិក្សាវិទ្យាសាស្ត្រណាបញ្ជាក់ថាការធ្វើការអវេកាឬក៏ការធ្វើការកាយសម្ផស្សសន្តានហ្នឹងបង្កមូលហេតុឲ្យយើងកើតជំងឺមហារីកសន្តាននៅឡើយទេប៉ុន្តែជារឿយៗនៅក្នុងការពិគ្រោះជំងឺប្រចាំថ្ងៃគឺថាមានគ្រូពេទ្យជាច្រើនដែលឧស្សាហ៍ទាំងខ្ញុំទាំងគេហ្នឹងគឺថាយើងជួបប្រទះស្ត្រីវ័យក្មេងខ្លះហើយគាត់នៅប្រទេសកម្ពុជាយើងគាត់ចាក់ថ្នាំស៊ីលីកូនចូលទៅក្នុងសដននោះដើម្បីពង្រីកសដនគាត់ឲ្យធំហើយដល់ពេលយូរឆ្នាំទៅវាធ្វើឲ្យសដននោះឡើងរឹងឈឺក្រិនសដនដែលការព្យាបាលចុងក្រោយនោះមានការលំបាកដូច្នេះជាចុងក្រោយយើងខ្ញុំជឿជាក់ថាមានតែការអញ្ជើញមកវិភាគបង្ការជំងឺជារឿយៗទេទើបជាការប្រសើរសម្រាប់ជនគ្រប់រូបទាំងអស់មិនថាអញ្ចឹងលោកប្រចាំនិតចា៎បាទត្រឹមត្រូវបាទស្ត្រីចាប់ពីអាយុ35ឆ្នាំទៅគួរតែរយៈ2ឆ្នាំម្ដងនេះយើងមកថតសន្តានមើលចាដូច្នេះនាងខ្ញុំសូមអរគុណលោកវិជ្ជបណ្ឌិតណាស់ដែលអនុញ្ញាតឲ្យនាងខ្ញុំធ្វើបទសម្ភាសន៍នៅថ្ងៃនេះសូមបញ្ជាក់ថាលោកវិជ្ជបណ្ឌិតអៀវសុខាគឺជាប្រធានផ្នែកនៃជំងឺមហារីកនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត